ាមិនໄຂទីតាមនិយាយស្ដីឲ្យគាត់ទីមកសំសំសិនសំសំរិនក្រៀមក្រំថ្ងៃនេះគឺកម្មវិធីបញ្ជាបណ្ណសពរបស់លោកតានាមហៀងដែលជាញោមអតីតញោមវត្តនៅវត្តពូទិវងកំពង់ដូងណោដូងស្រុកអញ្ចងខេត្តប្រតបាំងកម្ពុជាក្រមលោកតានាមហៀងជាញោមវត្តមួយដ៏ឆ្នើមនៅវត្តពូទិវងកំពង់ដូងទីលំនៅរបស់គាត់គឺនៅភូមិចងកើតបានប្រារព្ធបិណ្ឌសពនេះជាងលោកតាញឹមហៀងបានធ្វើកាលកិរិយានៅក្នុងចន្ទមេយុ80ជាងលោកតាញឹមហៀងដែលត្រូវជាធំប្រុសរបស់លោកគ្រូញឹមគីមឡុងបច្ចុប្បន្នគឺប្រងខុងនៅរាជាណាចក្រកម្ពុជាវត្តអូនអាឡំកាត់លេខ11តែបច្ចុប្បន្ននេះគឺប្រងកំពុងតែនៅប្រទេសស្វីសហើយនឹងចេញទៅក្នុងប្រទេសបារាំងតាមដំណើរនៃទេសចរការចូលរួមនៅប្រយោគគាវិចសង្ឃមានចំនួនច្រើនមានប្រគ្រូវត្តកន្លែងសាសហើយនឹងប្រគ្រូវត្តអង្គកូរ៉េបុរីហើយនឹងប្រសង្ឃនៅវត្តពោធិវង្សកំពង់ដូងចូលមកដំណើររំកិលសពទៅកាន់ជាបណ្ឌធម្មនៅវត្តពោធិវង្សកំពង់ដូងពេលនេះគឺបានចេញផុតពីព្រះតាចេញចូលមកដល់ផ្លូវជាតិលេខ60ជាផ្លូវកាយនេះក៏ដាក់ជាផ្លូវចិត្តជាផ្លូវកាយពេលថ្ងៃខ្លះទៅពេលខ្លះទៅជាផ្លូវចិត្តNa,
តាមិនណាទៅម្ដងណាអីគុំយោតោះសុំតោះសុំបានមិនមិនមិនទៅទៅចូលបានអានម៉ែតទៅខលឡើងនោះតិចគួទៅខលទៅអីបើលោកតាខលទៅលោកតាមានអីធ្វើដែរតែហើយញ៉ាំខលរឿងវាធំមិនធំទៅមែនគួរតាមម៉ែតបើទៅនេះណាបើម៉ែតទៅនេះខលរឿងឡើងទុកទៅណាទៅខ្ញុំខ្វាយទៅខ្លួនទៅនេះទៅហើយឡើងមកសក់បានមួយម៉ែតឡៃនំឡៃនំឡៃនំឡៃគេអានយើងគេចាប់ជួយទិញបានហ្នឹងជួយទៅវិញនោះឲ្យគេទៅទៅគេអានដល់រងឯងសុំខាងទៅដល់ទៅជិតអោយទៅទៅតែក្រាមនេះបាត់វិញណាណោមិនដាប់សក់ទៅវិញមិនអោយបាត់វិញទៅកណ្ដាលទៅឡើយបាត់វិញគេចាប់ទៅញោចង់មកជួយទៅមិនចូលបានគេយកលុយហើយយកបាល់ខ្លាំង
ប្រសាក់ដាច់ព្រួយដាច់ជើងណាស់ឲ្យគេចូលទៅដល់កាដល់លុយជីវិតសុំចូលជាតោសុំចូលជាតោហើយរៀបរាប់ប្រាប់ទៀតដល់តែពេកនេះនេះតាដែរថាប្រាប់ខ្ញុំមកមកមកណាដែរថាពេកហ្នឹងណាតាថាទៅយូរអីវិញកាត់ពីជំនឿអនាម័យជំនឿនេះសក់ទៅខុសវាមកគេដឹងហើយគេដឹងរឿងយើងហើយគេដឹងថាបានគេដល់រឿងហ្មងយើងដឹងហើយបានគេសុំហ្មងសុំហ្មងជាមួយអាណត្តិទី2សុភាកត់ហើយនៃគឺឃើញវាស្ដាប់ឬចិត្តកត់ឡើងអាយុ10ឡោហើយ